បដិវត្តបរិសុទ្ធឆ្លាតឆ្លៃវៃវៃហាន់ហើយអនបាយដល់សាសនាដៃបុណ្យសារីអីលើបានដល់បងសពថ្ងៃរីលូតលោកស្រីសមាធិថ្មីថ្មីចំដានអស់ចាបាទកម្មករនានាខិតខំរួមសា
វាវត្តបរិសុទ្ធស្នាថ្មីអ្វីអ្វីហានហើយអនឡាញដល់ស្ថាបដៃកូនតារីអីលើបានដល់បងសពថ្ងៃត្រីលូតលោកថ្មីសមធិថ្មីថ្មីចំដានអស់ចាน้องนี่ฮาลมั้ยจะกอดไว้แท้อ้าวน้าจําต้องร้องแล้วจําI'm gonna do it.